នេះបងប្អូនផ្សារចក្រីណាបងប្អូននៅព្រំដែនវៀតណាមកម្ពុជាកម្ពុជាវៀតណាមនេះផ្សារចក្រីហើយនិយាយទៅអ្នកលក់មុខកាត់បាទកាត់ខ្មែរយួនបងប្អូនអញ្ចឹងនេះផ្សារចក្រីណាបងប្អូនអូខេតោះឥឡូវយើងតទៅទៀតបាទនេះផ្សារគេបងអាចចូលទៅបានទេស្ងាត់ដែរបងប្អូនចោះក្រោះដែរផ្សារនៅនេះផ្សារចក្រីបាទអូមានលក់ត្រីប្រឡាក់ត្រីងៀតអីអញ្ចឹងដែរបាទនេះផ្សារចក្រីបាទអ្នកណាអត់ដែរស្គាល់ខ្ញុំអត់ដែរស្គាល់ដែរលើកទី1ឯងមកហើយប៉ុណ្ណឹងបងប្អូនមានអីប៉ុណ្ណឹងបាទសោះក៏ក្រោះដែរណាតែឥឡូវបងប្អូនចូលក្នុងផ្សារបន្តិចតោះតោះណាចូលក្នុងផ្សារបងមកចូលហើយឆ្កែចាំទួលពី3ចូលតាមនេះវិញវិញឆ្កែពី3នៅមាត់ផ្សារបាទចាំទីអត់អីកូនតោះនេះដាក់នេះចឹងបងប្អូនឥឡូវយើងចូលក្នុងផ្សារវិញបន្តិចនេះក្នុងផ្សារចក្រីអូខេបាទមើលមើលផ្សារចក្រីនៅទូលដែនវៀតណាមបាទណាបាទនោះអីនោះហ្នឹងអូខេអូជារបស់វៀតណាមបងបាទអូអ្នកកណ្ដាលកុំរត់គឺរបស់ប្រើប្រាស់ផ្សារធំដែរតលាយស្អើមានអ្នកតេញមានអ្នកលក់ដើរមើលសិនអូនមិនទាន់តេញទេដងទេបងប្អូនដងតែចង់ឲ្យស្គាល់ផ្សារចក្រីបាទអ្នកថតក៏អាចដែរស្គាល់ដែរទៅមកណាស្គាល់បាទអូខេ